អភិវឌ្ឍតោះបន្តទៀតអភិវឌ្ឍការជឿចាប់អូបើវណ្ណយុទ្ធដាក់កង្កើអានឹងនឹងគេចាប់នឹងខុសរឿងប៉ះដូចថាឥឡូវយើងលេងអក្សរសិល្ប៍អញ្ចឹងមកលេងប៉ុណ្ណេះទៅវាងប្លែកទេអូលេងគេថាមិនបានធំហ៎អក្សរសិល្ប៍គឺអក្សរដែលមានសិលអញ្ចឹងសិលវាត្រូវរីកនឹងជីវជីវអញ្ចឹងអញ្ចឹងវាអត់មានកន្លែងរីកវារីកតែនឹងហ្មងទៅស្អីគឺស្អីសប្បាយអត់ចង់ទៅផ្ទះអត់ទេ6 10ជួរហើយជា6 10ជួរដែលមានគុណភាពទៀតវាអត់មានចង់គ្នាផងលាក់លេហើយពាក្យថាអញទៅសេដូចទៅសេច្រំដែលមិនអី no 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 អូអូនមកថ្ងៃនេះយើងរៀនអំពីប្រធានមួយបញ្ជាក់ជូនស្អែកមកសរសេរប្រធាននេះក្នុងនៅក្នុងថ្នាក់គ្រូឲ្យពេលយើងចំនួន1ម៉ោងចង់ដឹងថាតើយើងសរសេរបានអស់ដែរឬទេ1ម៉ោងអញ្ចឹងថ្ងៃនេះគ្រូបញ្យល់ឲ្យហើយហើយនេះគឺបង្ហាញពីរបៀបដែលអូនព្រៀងសេចក្តីពេលអូនទៅប្រឡងបាក់ឌុបអូនព្រៀងតាមវិធីហ្នឹងមិនបាច់ព្រៀងច្រើនពេកទេហើយអានេះជាគំនិតដែលយើងត្រូវបកស្រាយណាយើងព្រៀងតែប៉ុណ្្នឹងមកបញ្យល់ពាក្យនេះយើងមិនបាច់ព្រៀងក៏បានដែរហើយរឿងអាចដាក់ខ្លីៗតាមគ្រូចឹងក៏បានដែរកាលណាព្រៀងបែបនេះយើងចាយពេលត្រឹមតែ10ទៅ15នាទីកុំខ្វល់ចាយពេលនឹងចោលអូនកុំឲ្យអូនពិបាកទៅសេផងរនឹកផងថាដូចថាឥឡូវប្រធានគាត់ថាអក្សរសិល្ប៍បានចូលរួមក្នុងការជួយអភិវឌ្ឍសង្គមឧទាហរណ៍យើងយើងយើងអធិប្បាយអានេះទៅសេតទៅមួយអក្សរសិល្ប៍បង្ហាញពីការជំនះទៅលើការជិះជាន់វណ្ណៈហើយដល់យើងយើងរនឹកទៀតអធិប្បាយអីទៀតណោះអធិប្បាយអីទៀតណោះអូនចឹងមិនបាច់ទេទៅសេអានេះអស់ចូលនេះមកអានេះឧបមាថា3ជួរនេះ3ជួរ3ជួរ3ជួរមកពូ10ជួរបានហើយមិនបាច់ពិបាករនឹកច្រើនទេប៉ុន្តែឧទាហរណ៍ថាឥឡូវយើងយើងទៅសេដល់ចំណុចនេះទៅទៀតគ្រូបង្ហាញហើយឧទាហរណ៍យើងទៅសេដល់ទៅនឹងស្រាប់តែយើងឃើញថានៅសល់ពេលរៀងច្រើនដែរហើយយើងនឹកឃើញថាមានគំនិតខ្លះដែលយើងអត់តន់ដាក់ចូលសោះអត់តន់សរសេរសោះយើងអាចសរសេរនេះបានបន្តឧទាហរណ៍ថាក្នុងនេះអត់តន់មាននិយាយពីភក្តីភាពឧទាហរណ៍អញ្ចឹងយើងអាចថាអូតាមពិតអក្សរសិល្ប៍ក៏បានអភិវឌ្ឍសង្គមតាមរយៈបណ្ដុះមនុស្សឲ្យមានភក្តីភាពដែរឧទាហរណ៍អញ្ចឹងអញ្ចឹងយើងសរសេរអានឹងបានដូចគ្នារឿងរឿងនេះឧទាហរណ៍យើងព្រៀងព្រៀងបាន6រឿងស្រាប់តែយើងឃើញថាអូនឹកឃើញរឿងណាមួយទៀតដែលយើងអាចដាក់បានណាយើងដាក់រឿងបន្តទៀតបណ្ដោយមកអូនតានេះអញ្ចឹងហើយនៅពេលដែលយើងសរសេរឧទាហរណ៍ថាទុំទាវយើងយើងទុំទាវឲ្យឆ្អែតមកចូលនេះមកកុំឲ្យដល់ដល់ទុំទាវហើយយើងបៀមបិចអើរឿងអីទៀតមិញរឿងអីទៀតវិញអូកលាប់បៃលិនកលាប់បៃលិនអូនឃើញទេយើងយើងអត់ទេសរសេរអាហ្នឹងចូលដល់កលាប់បៃលិនហ្មងអស់កលាប់បៃលិនចូលភូមិតិរិឆានហ្មងពិបាករនឹកទៀតទេពិបាកបៀមបិចទៀតទេអូនអត់ទេអញ្ចឹងដាក់តែប៉ុណ្្នឹងមកអូខេតែបើសល់ពេលសល់វេលាយើងចង់ដាក់រឿងអីឧទាហរណ៍ថាអូនឯងរឿងមហាចៅនៅទល់ដែនឧទាហរណ៍អញ្ចឹងអញ្ចឹងដាក់មករឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ដាក់មករឿងអីទៀតទៅចូលយ៉តដាក់មកឃើញទេខ្វាយឡើងចង់10រឿងក៏បាននេះអាហ្នឹងជាការស្រមើស្រមៃមុនការប្រឡងមកដល់ប៉ុន្តែបើធ្វើតាមគ្រូគ្រូជឿថាអូននឹងអត់ពិបាកចាយពេលរហូតនឹកច្រើនទេអូនមើលប៉ុណ្ណេះយើងដាក់ទូទូបាន6រឿងសួរពេលយើងសរសេររដងភាគច្រើនបានប្រហែលរឿងយើងកំណត់3 4 3 4ប៉ុន្តែយើងព្រៀងឲ្យបាន4 5 6 7រឿងមកតែបើសិនវាជិតអស់ម៉ោងអូខេដាក់តែ5រឿងបានហើយឧទាហរណ៍យើងសរសេរដល់ម៉ោងទីដល់ម៉ោងទី5ដល់រឿងទី5ហើយវាសល់2រឿងទៀតមែនប៉ុន្តែម៉ោងជិតអស់អូខេឥឡូវបញ្ចប់ត្រឹមនឹងហ្មងប៉ុន្តែនេះអញ្ចឹងតាមពិតឧទាហរណ៍អានេះឧទាហរណ៍តែត្រឹមឧទាហរណ៍ថាសរសេរបាន5រឿងសាប់ទៅគេវាយគេកោះជួងម៉ោងទី1មែនទេអាកោះជួងមួយពើងហ្នឹងសល់ប៉ុន្មាននាទីសល់15នាទីអូនអញ្ចឹងបើប៉ុណ្្នឹងយើងអាច stop បានហើយយើងចាប់ដើមសរុបសេចក្តីហើយវាចម្លៃប្រធាន15នាទីយើងធ្វើតន់ហើយអូនតាន់គ្រូនិយាយអញ្ចឹងហើយស្អែកគ្រូនឹងកោះជួងដែរបង្ក្លែកលោកច្រឡំម៉ោងឆាន់ទៀត ឧទាហរណ៍ថាសល់10នាទីគូកោះជួងពើងចាំមើលឲ្យពួកយើងសរុបសេចក្តីហ្មងដើម្បីបង្រៀនពួកយើងឲ្យត្រៀមបែបហ្នឹងថាសរុបសេចក្តីហើយនឹងការវេតម្លៃប្រធានគឺយើងធ្វើតែ10នាទីទៅ15នាទីបានហើយអូខេណាអូនដល់ពេលព្រៀងសេចក្តីគ្រូបញ្ជាក់ព្យាយាមព្រៀងតែប៉ុណ្្នឹងមកអូនកុំកុំព្រៀងអស់ពេកតែអូនព្រៀងតាំងលំនាំបញ្ហាក៏ព្រៀងអាសេចក្តីបញ្ចប់នេះក៏ព្រៀងវាវែងឆ្ងាយហ៎អញ្ចឹងអាណាដែលយើងគិតថាច្បាស់ហើយយើងមិនបាច់ព្រៀងទេដែលសំខាន់នេះអានេះព្រោះយើងព្រៀងនេះដើម្បីឲ្យបានបន្ទុកច្រើនជាពិសេសយើងកុំឲ្យសរសេរទៅអានចុះអានឡើងជុំអញនេះសរសេរទៅដែលអញសរសេរហើយទៅមិញហ្នឹងនេះអាចន់គ្នាដោយសាររឿងយើងអត់ព្រៀងហ្នឹងទេតែបើសិនជាយើងព្រៀងចេះយើងមើលអធិប្បាយគំនិតសំខាន់សំខាន់ដល់ប្រមាណនេះ6ធំធំអូនអញ្ចឹងគឺ OK ហើយនេះគឺរឿងទី1ដែលគ្រូបង្ហាញថ្ងៃនេះថាគឺយើងរៀនព្រៀងសេចក្តីអញ្ចឹងរឿងទី2ស្អែកមកអនុវត្តគ្រូឲ្យពេល1ម៉ោងទៅសេក្នុងថ្នាក់អាទិត្យក្រោយក៏ដូចគ្នាអូនគ្រូនឹងឲ្យអនុវត្តរាល់អាទិត្យបន្ទាប់មកគ្រូកែម្ដងមួយម្ដងមួយឧទាហរណ៍ថាអូនស្ទើអីខ្វះអីថែមប៊ីចេងថែមស្ករចាំគ្រូបង្ហាញឲ្យអូនទៅកែប៉ុន្តែនេះអញ្ចឹងតែអូនមកមកបើអាចភ្លៀងអីយើងទូលក្រុងទូលអីមកប្រហើយមកយើងយើងសល់ពេលតែ2ខែទៀតតើអូនហ៎ដាក់តង់ទៅអីក៏ត្រូវត្រូវការឲ្យគ្រូយកអាម៉កដើរដុបតាមផ្ទះឯងអីក៏ម្លេះម្លេះលោកប្រាហើយអញ្ចឹងមកមកអូនព្យាយាមអាភ្លៀងមុំមុំមកមកប៉ុន្តែបើថាផ្ទះបាញ់ខ្យល់ហើយនឹងបាច់មកព្រោះយើងស្បត់ច្រើនណាហ៎ឡើងល្អមិនទៅល្អណាស់ឯងណាយើងមើលជាក់ស្ដែងអូនតែគ្រូចង់ឲ្យមកតោះឥឡូវយើងបន្តអញ្ចឹងប្រធានថ្ងៃនេះគឺថាអក្សរសិល្ប៍បានចូលរួមជួយអភិវឌ្ឍសង្គមអញ្ចឹងពាក្យដែលសំខាន់របស់យើងនេះមានអក្សរសិល្ប៍ហើយនឹងអភិវឌ្ឍអក្សរសិល្ប៍មានន័យថាណាអក្សរមានសិល្ប៍អអីគេអត្ថបទដែលគេនិពន្ធអញ្ចឹងហ៎ឬក៏តាក់តែងឡើងប្រកបដោយសិលវិធីអូនសិលវិធីមានន័យថាអត្ថបទប្រកបដោយសិលវិធីឬក៏អត្ថបទដែលគេនិពន្ធឡើងដោយសិលវិធីអត្ថបទដាក់និពន្ធអត្ថបទនិពន្ធយើងសរសេរវែងឲ្យហើយក៏បានដែរនេះគ្រូគ្រាន់តែសរសេរខ្លីៗទេអត្ថបទនិពន្ធប្រកបដោយអូនមើលអត់ច្បាស់សួរគ្រូអូនសរសេរអង្គវិចកវិននេះដោយសារបញ្ញាប់យើងអាចសរសេរឲ្យវែងលយមកពាក្យថាអក្សរសិល្ប៍យើងដាក់អាថ្មិញកដោមកមានន័យថាជាអត្ថបទដែលគេនិពន្ធឡើងប្រកបដោយសិលវិធីយើងអាចបន្ថែមបន្ថយតិចបានដាក់ចឹងដាក់ថ្មិញជ្រូកក៏បានដែរអានេះអានេះនេះថ្មិញកដោដាក់បានអត់ទេបើគាត់មិនស្គាល់ថ្មិញកដោគាត់មកកែយើងទៅអីហើយតាមពិតដាក់ទៅអូនអានឹងគេដាក់តាព្រោះគេដឹងទូទៅអត់ដល់គេដាក់អត់អត់ដាក់អីហ៎បើដកឃ្លាក៏បានដែរអញ្ចឹងណាដកឃ្លាក៏បានដែរពាក្យថាអក្សរសិល្ប៍មានន័យថាអញ្ចឹងមិនណាពាក្យថាអក្សរសិល្ប៍មានន័យថាប៉ុន្តែបើយើងដាក់អញ្ចេះមកអាថ្មិញកដោហ្នឹងគេដាក់ចង់បង្ហាញថាពាក្យហ្នឹងវាជាលក្ខណៈពិសេសអូនណាអញ្ចឹងអញ្ចឹងគេគ្រាន់តែលេខឃើញថាអូអ្នកនេះចង់និយាយអំពីពាក្យថាអក្សរសិល្ប៍ហ្នឹងបើអូនថាអត់ដាក់ថ្មិញកដោអូនដកឃ្លាចេះវិញពាក្យថាអក្សរសិល្ប៍មកមានន័យថាអូនដឹងអញ្ចឹងតែដើម្បីកុំឲ្យស្មុគស្មាញហើយវាស្អាតផងដាក់ថ្មិញកដោមកអូខេណាអូនអូនឥឡូវមានគេអត់ដាក់ថ្មិញកដោហ៎ហើយបើថាដឹងថាគេអត់ដាក់យើងជួយប្រាប់គ្នាអញ្ចឹងហ៎ហ៎មែនទេអានឹងគេរៀនគេដាក់រហូតហ្នឹងឥឡូវយើងចាំមើលជាក់ស្ដែងទៅប៉ុន្តែក្នុងវណ្ណយុទ្ធគ្មានអាណាគេទៅចាប់វណ្ណយុទ្ធអីមិនមកដូចអានេះបើអីនេះនេះហៅស្អីតនឃាតអឺทั้งវិជ្ជវិទ្យានេះសញ្ញាដឹងហើយប៉ះអូនខ្លះលេងមកច្រឡំគួចទៅទៀតដូចប្រម៉ោយសម័យអឺឲ្យឧទាហរណ៍ថាពាក្យខ្លះគ្រូថាគេសរសេរថ្ងៃថ្ងៃអ្នកខ្លះសរសេរមកអញ្ចេះឧទាហរណ៍អញ្ចឹងគ្នាសញ្ញាមិនបើគ្នាសរសេរអញ្ចឹងបើចាប់អង្គុយចាប់អញ្ចឹងងាប់ប្រោយមែនទេឧទាហរណ៍ថាឥឡូវយើងសរសេរថាដោយចេះម៉ែអាណាទៅស្អេជាប់មួយដចេះមិនគួរថាអញ្ចេះមកអូអង្គុយតែចាប់អញ្ចឹងសញ្ញាងាប់ហើយអូនងាប់ គាត់មិនងាប់យើងងាប់អ្នកកែ យើងថាអញ្ចឹងដើម្បីគម្រាមគាត់ដែរកុំឲ្យអ្នកកែមកចាប់អាមីកដៅយើងណាតាមធម្មតាវណ្ណយុទ្ធគេមិនចាប់ទេអូនណា OK អូនតែប៉ុណ្្នឹងអាហ្នឹងអភិវឌ្ឍតោះបន្តទៀតអភិវឌ្ឍការជឿចាប់អូនអូបើវណ្ណយុទ្ធដាក់កង្កាអាហ្នឹងនឹងគេចាប់នឹងខុសរឿងប៉ះដូចថាឥឡូវយើងលេងអក្សរសិល្ប៍អញ្ចឹងមកលេងប៉ុណ្ណេះទៅយ៉ាងប្លែកអូលេងគេថាមិនបានធំហើយអក្សរសិល្ប៍គឺអក្សរដែលមានសិលអញ្ចឹងសិលវាត្រូវរីកយ៉ាងជីវជីវអញ្ចឹងអញ្ចឹងវាអត់មានកន្លែងរីកវារីកតែនឹងហ្មងទៅស្អីគឺស្អីគេសប្បាយអត់ចង់ទៅផ្ទះអត់អានេះអានេះអាចគេចាប់មែនមែនទេអិនវណ្ណាហើយក៏ឲ្យកុំដូចថាអរអីវណ្ណយុទ្ធនឹងយើងដាក់ដូចថាវាខុសជ្រុលពេកពិបាកដែរបាទដូចបតក់អញ្ចឹងអត់តែបតក់ជ្រុលវាមិនមែនពន្យល់ណាវាទៅជាអូនេះអូអញ្ចឹងអាហ្នឹងដែលយើងត្រូវប្រយ័ត្នដល់អញ្ចឹងបតក់បន្តិចមកអូដូចអានេះអសអីនេះលេខម៉ានលេខ3បើគាត់អង្គុយតែចាប់អញ្ចឹងអត់ទេគេមិនចាប់ដល់ប៉ុណ្្នឹងពេកទេគ្រាន់តែអាប្លែកប្លែកនេះដូចអាបង្ហិចអសជីវជីវអញ្ចឹងណាវាអាចដែរអាហ្នឹងអាហ្នឹងវាអាចអូនអភិវឌ្ឍប្រែថាម៉េចមានន័យថាម៉េចហ៎ការធ្វើឲ្យរីកចម្រើនអូនអភិវឌ្ឍបែបនេះជាកិរិយាឬក៏ជានាមជាកិរិយាណាចុះនាមទៅស្អីម៉េចហ៎អភិវឌ្ឍមាននោសន្តិភាពអានេះនាមយ៉ាយ៉ាយ៉ាថតវីដេអូផងអភិវឌ្ឍបែបនេះស្មើនឹងការអភិវឌ្ឍអូនពាក្យថាការអភិវឌ្ឍអត់មាននោះទេអញ្ចឹងយ៉ាត់ច្រឡំណាកាលណាគេសរសេរការអភិវឌ្ឍអត់មាននោះទេប៉ុន្តែអាបែបនេះស្មើនឹងការអភិវឌ្ឍប៉ុន្តែបើចេះហ្មងវាជាកិរិយារីកចម្រើនឬក៏ការរីកចម្រើនដូចនេះឧទាហរណ៍ថាជួយអភិវឌ្ឍសង្គមមានន័យថាជួយធ្វើឲ្យសង្គមរីកចម្រើន OK ឥឡូវយើងមកដល់កន្លែងសំខាន់របស់យើងគឺការបកស្រាយប្រធានអូនប្រធានបញ្យលគ្រូបញ្ជាក់បន្តិចពេលដែលអូនបកស្រាយអាកន្លែងជាការពិតណាស់ជាការពិតណាស់នេះអូនចេញមកអូនស្របអានេះឥឡូវយើងមើលប្រធានយើងនេះមានន័យថាអក្សរសិល្ប៍បានចូលរួមជួយឲ្យសង្គមនឹងរីកចម្រើនអញ្ចឹងយើងដាក់ថាជាការពិតណាស់អក្សរសិល្ប៍ពិតជាបានចូលរួមធ្វើឲ្យសង្គមរីកចម្រើនហើយយើងចាប់ផ្ដើមនិយាយហ្មងក្នុងនោះអក្សរសិល្ប៍បានចូលរួមជួយអភិវឌ្ឍទៅលើផ្នែកជាច្រើនដូចជានេះឧទាហរណ៍អញ្ចឹងណាហើយយើងយកនេះមកអធិប្បាយមកទៅលើអីការជិះជាន់អូនអក្សរសិល្ប៍មាននិយាយអំពីការជិះជាន់វណ្ណៈឯងមានវណ្ណៈក្រឬក៏វណ្ណៈអ្នកមានអាចថាវណ្ណៈមន្ត្រីមកវណ្ណៈប្រជារាស្ត្រអាហ្នឹងក៏វណ្ណៈដែរប៉ុន្តែយើងយកទៅបរិចបន្ថែមមិនលេងត្រេដូចគ្រូអញ្ចឹងចប់ក្រោយចប់ចោដល់ពេលអានេះអត់ទេយើងយកអានេះអានេះអានថាឲ្យធ្ងន់នេះមកនេះជាប់ដល់ពេលនេះចប់អត់តាអញ្ចឹងនេះពង្រីកមកអក្សរសិល្ប៍បានបង្ហាញទៀតនេះគេនិយាយថាចូលរួមអភិវឌ្ឍមានន័យថាកាលណាមានការជិះជាន់ទៅលើសិទ្ធិសេរីភាពក្នុងនោះអក្សរសិល្ប៍បានបង្ហាញឲ្យមនុស្សចេះរើបំរាស់ឬក៏ចេះទាមទារដើម្បីឲ្យមានសិទ្ធិសេរីភាពយើងសរសេរបានប៉ុណ្ណឹងហើយជាពីរជួរអីបាត់ហើយអូនតែយើងបរិចសេចក្តីបន្ថែមតិចមកកុំឲ្យតែប៉ុណ្ណឹងខ្លីពេកអញ្ចឹងណាឲ្យតែវាចូលនៃអាហ្នឹងយើងមើលអានេះអត់ចំគ្នាទេអានេះនិយាយអំពីវណ្ណៈមែនទេអានេះនិយាយតាក់ទងជាមួយនឹងសិទ្ធិសេរីភាពដល់អានេះនិយាយអំពីអីទី3នេះតាក់ទងជាមួយនឹងបញ្ហាជំនឿជំនឿក្នុងទីនេះមានន័យថាអក្សរសិល្ប៍បានអភិវឌ្ឍតាក់ទងមួយជំនឿដែរមានន័យថាកុំឲ្យជឿបែបអបិយជំនឿនឹងជ្រុលពេកអូនតានេះអញ្ចឹងហើយឲ្យអ្នកទាំងនោះជឿទៅលើផ្នែកវិទ្យាសាស្ត្រនឹងខ្លះទៅហើយជឿទៅលើបញ្ហាផ្ទាល់ខ្លួនដែលខ្លួនបានធ្វើនឹងខ្លះទៅឲ្យយកខ្លួនឯងជាទីពឹងកុំឲ្យផ្អែកតែទៅលើការបន់ស្រន់ ហើយនេះផ្នត់គំនិតចាស់គំរិលមានន័យថាទាក់ទងមួយការគៀបសង្កត់ផ្នែកគំនិតអូនមិញអូនចេញថាអីគំរិលនេះគំរិលសរសេរស្អីអអូនចាស់គំរិលនេះស្អឹកណាស្អឹកឧទាហរណ៍ក្នុងសង្គមអូនសួរថាឧទាហរណ៍នៅក្នុងសង្គមបានអត់អូនមិនបាច់ទេដោយសារប្រធាននេះជាប្រធានបែបអក្សរសិល្ប៍ឲ្យតែចេញអក្សរសិល្ប៍បែបនេះអូនលើករឿងឲ្យតែបានច្រើនគឺយើងហើយប៉ុន្តែនេះអញ្ចឹងឲ្យតែចេញអក្សរសិល្ប៍តិចលោកដាក់តែ3រឿងអីអត់ស្រួលខ្លួនទេដាក់4រឿងក៏អត់ស្រួលខ្លួនដែរអក្សរសិល្ប៍វាយ5 6 7រឿង20រឿងអីទៅមើលនៅទៅដាក់ចាំងសុជីមួយទៅអស្អីគេអារឿងតុក្កតានោះដាក់ខ្មោចហ្នឹងទៅណាចាទៅដាក់ប្រកបហ្នឹងណាដាក់តែពួកនេះមកបានហើយអញ្ចឹងអានេះមិញយើងនិយាយអំពីផ្នត់គំនិតហើយយើងគ្រូឆ្លើយអូនឯងថាទាក់ទងមួយប្រធានអក្សរសិល្ប៍បែបនេះយើងមិនបាច់ផ្ដោតសំខាន់ទៅលើបញ្ហាសង្គមទេអូនតាណាអញ្ចឹងណាប៉ុន្តែដាក់រឿងឲ្យច្រើនកុំប្រកាន់អាទម្លាប់ចាស់កម្រិលថាថ្នាក់វិទ្យាសាស្ត្រ3រឿងថ្នាក់សង្គម4រឿងអាហ្នឹងអាគំនិតចាស់កម្រិលហ្នឹងនៅនឹងអង្គុយចឹងហ៎ម៉ែនគ្រូអត់ដឹងរឿងគ្រូចេះនិយាយទៅទេអូនឃើញទេនៅកម្មជាតែអូអញថ្នាក់វិទ្យាសាស្ត្រតែ3រឿងបានហើយអូននៅតែប្រកាន់អញ្ចឹងជាប់បណ្ដោយដាក់ទៅបើថាមានពេលដាក់ឲ្យបានច្រើនរឿងទៅអបើថាថ្នាក់សង្គម5 1រឿងទៅអូខេអូនអញ្ចឹងណាកុំនៅអា4រឿង3រឿង4រឿង3រឿងអាសល់ឡើងកន្លះម៉ោងនៅតែ3រឿងនឹងបានហើយប៉ុណ្ណឹងបានហើយតែប៉ុណ្ណឹងបានមែនវាបានទៀតពេកអូនយកអាខ្ពស់យកអាល្អអាមិញនេះគ្រូចង់និយាយថាកុំប្រកាន់ថា3រឿង4រឿងអូនណាមានពេលសេឲ្យច្រើនបន្តទៀតបណ្ដោះគំនិតស្នេហាជាតិមនសិការអូនមានរទេមនសិការមានអូនណាថាអត់រមិញសួរខ្ញុំហ្នឹងអូនតែពិតសួរល្អឲ្យយើងសង្ស័យយើងឆែកហ្មងដោយសារបល័យនិយាយអូនបល័យគេហៅមនសិការៈដល់អញ្ចឹងប្រសង់ស្រួលទេពាក្យបល័យច្រើនប្រសង់សរសេរត្រូវលឿនអញ្ចឹងមនសិការៈនេះរនេះគឺរៈហើយមនសិការៈអញ្ចឹងក្នុងនេះមានន័យថាអក្សរសិល្ប៍បានជួយអភិវឌ្ឍទៅតាមរយៈអីគេបណ្ដោះនៅមនសិការជាតិអូនអាយើងដាក់មកនេះគំនិតនេះសិតតែតាក់ទងមួយប្រធាននេះណាមិនជាយើងទៅសេគំនិតឲ្យទៅបានច្រើនទៅអត់មានតាក់ទងទេណាអូនយើងមើលអានេះជីជន់វណ្ណៈអភិវឌ្ឍតាក់ទងមួយការវណ្ណៈនេះសង្គមហ៎សង្គមតាក់ទងមួយសេរីភាពសង្គមហ៎សង្គមនេះសូម្បីអាជំនឿអាគំនិតចាស់គំរិលយើងបដូរពីអាគំរិលទៅអាកាប់ដាច់នេះសង្គមហ៎សង្គមអាស្នេហាជាតិនេះសង្គមនេះនេះទៀតរស់នៅប្រកបដោយភាពថ្លៃថ្នូរឬក៏ប្រកបដោយគុណតម្លៃអាគុណតម្លៃហ្នឹងស្មើនឹងថ្លៃថ្នូរនឹងឯងគុណតម្លៃអូនថ្លៃថ្នូរហ្នឹងណាអានោះអក្សរសិល្ប៍មានបណ្ដោះឲ្យយើងឲ្យយើងថ្លៃថ្នូរអត់មានអក្សរសិល្ប៍កាលណាយើងថ្លៃថ្នូរជាការអភិវឌ្ឍសង្គមហ៎អភិវឌ្ឍសង្គមអូននឹងយើងទៅសេឲ្យចូលអញ្ចឹងតិចលោយើងថាហាអានេះនិយាយពីមនុស្សហ្នឹងគេនិយាយអំពីសង្គមហ្នឹងប៉ុន្តែសួរមនុស្សរស់នៅណាសង្គមអញ្ចឹងបានដាក់មនុស្សមកមានសាមគ្គីភាពកាលណាមានសាមគ្គីភាពក្នុងគ្រួសារមែនទេក្នុងគ្រួសារសង្គមហ៎សង្គមទៀតឥឡូវអាចថែមអីទៀតដូចគ្រូថាមិញភក្តីភាពមានទេភក្តីភាពអានេះវាអត់មានជន់ផងភក្អូខេសច្ចភាពដាក់បានអូនសច្ចភាពនេះកាលណាមានសច្ចភាពស្មើនឹងមានសិលមិនសិលជីវទេណាសច្ចភាពមានថាយើងអត់កុហកដោយសពថ្ងៃព័ត៌មានពោពេញទៅដោយការកុហកវាមានអាព័ត៌មានពិតដែរប៉ុន្តែឃើញយើងច្បោកច្បល់ទេដោយសារអត់មានអាសច្ចភាពនេះបើសិនជាមានសច្ចភាពហើយកុំក្បត់អីកុំក្បត់មនសិការផ្សាយទៅពិតដែរអញ្ចឹងគាត់មានសិលហើយស្មើគាត់មានសិលអត់កុហកតែដល់ពេលគាត់អត់មានសច្ចភាពយើងទទួលបានព័ត៌មានអីកុហកអូនអញ្ចឹងអានេះកាលណាយើងមានសច្ចភាពធ្វើឲ្យមនុស្សមានការទុកចិត្តគ្នាកាលណាទុកចិត្តគ្នាសង្គមនឹងច្បោកច្បល់អត់ទេមានថាសង្គមនឹងរស់នៅប្រកបដោយសេចក្តីសុខអភិវឌ្ឍទេអភិវឌ្ឍអូនទៅសេទូលទាញមករស់អាហ្នឹងកុំឲ្យយើងទៅសេទៅអត់ដឹងទៅណាឡើងតែដងអញហើយអាណាបែកចិត្តផងអាណាចេញទៅម៉ែអត់នៅមកទទួលផងរួចរាំងចុកពោះផងពេលអញ្ចឹងវាវែងវាមិនទៅដល់អភិវឌ្ឍសង្គមណាមិនទៅអភិវឌ្ឍអភិវឌ្ឍវត្តកែងដឹង អឺវត្តវត្តដូចគ្នាតាអញ្ចឹងអានេះវាថាពេលដែលសរសេរសរសេរសរសេរនៅឃើញអញសរសេរអំពីអីអំពីអភិវឌ្ឍសង្គមនេះអូនតានេះអញ្ចឹងអាហ្នឹងដែលយើងត្រូវធ្វើអត់វែងទេអូនហើយយើងមើលអា7នេះអត់ជន់គ្នាសោះបើយើងដាក់ទៅតាមនឹងមកសឹងតែថាអានេះពីរជួរពីរជួរយើងឧទាហរណ៍ថាយើងសរសេរបានតិចចុះតែពីរជួរពីរជួរក៏បានប៉ុន្មានជួរទាំងអស់នេះ 4ជួរ 4ជួរឡើង7ចំណុចលេខបាន4ជួរ 14ជួរ បាន14ជួរ2 4 6 8អូ6ណំគូខុសហើយគូសុំតោគូខុសហើយមិញសរសេរថា7ទៅចេញ8ហីខុសទៅអត់បានហី6ដណ្ដប់ជួរអូនមើលហូចជន់គ្នាអត់ អត់ អត់ទេ6ដណ្ដប់ជួរហើយជា6ដណ្ដប់ជួរដែលមានគុណភាពទៀតវាអត់មានចង់គ្នាផងលេហើយពាក្យថាអញសរសេរដូចសរសេរច្រំដែលមិនអី no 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 អយមថ្មីជ្រើងហ្មង6 10ជួរមែនប៉ុន្តែ6 10ជួរដែលមានគុណភាពប៉ុន្តែបើសិនជាអូនអត់ព្រៀងប៉ុណ្្នឹងទេវាយងាប់ក៏ច្រំដែរវាយងាប់ក៏នៅតែមានសរសេរសរសេរហើយនឹកសិនអញសរសេរអីទៀតណាជួយសង្គមអូមែនទៅទៀតហ៎សានតិចបៀមហិស្ទាញអូមែនអូមែនអូមែនអានឡើងលើមកទ្រោះអូអានេះមិនអញសរសេរហើយហ្នឹងមែនណាអូមែនអូមែនឥឡូវធ្លាប់អត់ធ្លាប់បៀនប៊ិចដោយសាររឿងរនឹកអត់អឺជារឿងពិតប៉ុន្តែដោយសារយើងអត់អត់ធ្វើអានេះអូនជឿចាយពេលដល់15នាទីធ្វើអាហ្នឹងមើលវាគ្មានប្រហែលមាសមេទេ15នាទីទៅសេតែប៉ុណ្្នឹងមក6ដណ្ដប់ជួរហើយប៉ះអូននឹកឃើញអីផ្សេងទៀតដាក់ថែមមកអូនច្រើនបាត់ហើយអូនតានេះអញ្ចឹងឲ្យ6ដណ្ដប់ជួរវាច្រើនគួរសមដែរដល់អានេះ6រឿងទៀតឥឡូវយើងមើលឧទាហរណ៍ហ្មងឲ្យដឹងថាវាចូលគ្នាអាម៉េចទុំទាវកន្លែងតស៊ូវណ្ណៈព្រោះទុំទាវមិនមែនតស៊ូតែមួយទេតទៅមួយការជិះជាន់អូនវណ្ណៈនេះបើគិតទៅតាំងពីអាវណ្ណៈមានក្រម្ដាយទាវជាមួយនឹងទុំហើយអាការជិះជាន់នេះសឹងថាជិះជាន់ទាំងម្ដាយទាវហើយនឹងទុំផងបាទនេះយើងសំខាន់យើងនិយាយជាមួយនឹងអីស្ដេចត្រាញ់អីគេអជូនមែនទេអជូនគាត់ជិះជាន់គាត់មើងងាយទុំអញ្ចឹងក្នុងរឿងនេះគេចង់ឲ្យយើងធ្វើម៉េចកុំឲ្យដើម្បីកុំឲ្យមានការជិះជាន់ត្រូវធ្វើម៉េចរើបំរាស់មែនទេគេឲ្យយើងរើបំរាស់ហើយហេតុអីបានត្រូវនិយាយកន្លែងរើបំរាស់ហ្នឹងដោយសារនឹងអានេះប្រធានយើងជួយសង្គមនេះបើយើងអត់រើផងអឺជិះអឺជិះជន់ទៅជន់ទៅចូលប្រធានអត់អត់បើយើងគ្រាន់និយាយបើយើងគ្រាន់និយាយថាពេលនោះម្ដាយទាវបានជិះជន់ទៅលើទុំមិនឲ្យទុំយកនាងទាវទេហើយម៉ឺនងួនអីគេ ជិះជាន់ទៀត អជូនម៉ឺនងួនហ្នឹងក៏ជិះជន់ទុំទៀតជាក់ស្ដែងរឿងមួយទៀតយើងចូលរឿងមួយទៀតវាចូលសង្គមនៅអាហ្នឹងដូចយើងបន្លាយថាអឺជិះទៅជន់ទៅល្អហើយវាយើងអត់តាន់បត់មកនេះប៉ុណ្ណឹងអញ្ចឹងមានន័យថាតាមរយៈសកម្មភាពនាងទាវមានន័យថាគាត់ប្រកែកគាត់ប្រឆាំងទៅលើការជិះជាន់នេះសម្បីតែទុំក៏គាត់ហ៊ានតស៊ូមតិនៅមុខពីណាអើនៅមុខព្រះរាជាសួរថាសកម្មភាពទាំងអស់នេះគេចង់បង្ហាញថាឲ្យយើងធ្វើម៉េចឲ្យយើងចេះចេះតស៊ូចេះរើបំរាស់កុំឲ្យឲ្យជិះជាន់តាមចិត្តទោះតែយើងនិយាយឲ្យឃើញថាការរើបំរាស់បែបហ្នឹងបានវាចូលរួមនេះនេះនេះអភិវឌ្ឍសង្គមមានន័យថាកុំឲ្យរស់នៅក្នុងសង្គមឲ្យគេជន់ទៅជន់ទៅអិនយល់ទេអញ្ចឹងមិនយើងឧទាហរណ៍ឧទាហរណ៍ឲ្យទៅតាទៅទៅលាក់លួយដូចនិទានរឿងការពីព្រេងនាយអីតតែសតអានោះទោះអូននិយាយអូនបត់កតុយមកវិញថាតាមរយៈសកម្មភាពអ្នកទាំងពីរហ្នឹងណាគឺបណ្ដុះគំនិតឲ្យយុវជនជំនាន់ក្រោយចេះតស៊ូរើបំរាស់ចំពោះរឿងអយុត្តិធម៌អាហ្នឹងបានវាចូលនៅក្នុងប្រធានមួយទៀតកូឡាប៉ៃលិនយរុមកូឡាប៉ៃលិននេះសឹងថា100ទាំង100អ្នកសិស្សគ្មានសិស្សណាដែលអត់លើករឿងកូឡាប៉ៃលិនទេហេងសុយប្រឡងថ្ងៃច័ន្ទនេះចេញពុតនិយមកូឡាប៉ៃលិនទៀតមែនហ៎មែនពុតនិយមហ៎ ជាសាខាពុតនិយម ពុតនិយមតាមពុតរឿងកាកៃក៏ពុតនិយមដែរប៉ុន្តែបើពុតនិយមសុទ្ធមានប្រហែលរឿងមាន10រឿងអត់ឥឡូវយើងមើលនេះកូឡាប៉ៃលិនក្នុងនេះក៏មានតស៊ូវណ្ណៈឯង អញ្ចឹងក្នុងរឿងរឿងកលាប់បៃលិនក៏តស៊ូវណ្ណៈដែរយើងគ្រាន់តែចេញដេប៉ាមកគុណនារីមើលងាយបាត់ហ្នឹងអេស្គមកប្រឹងប្រឹងដូចញានិភិនមែនទេស្គមកប្រឹងប្រឹងហ្នឹងហាអញ្ចឹងស្លាប់ស្គមកប្រឹងប្រឹងដូចញានិភិនធ្វើអីកើតទេប៉ាគាត់ថាអញ្ចឹងនេះស្គមកប្រឹងប្រឹងអញ្ចឹងហើយស្គមបែបណាង80គីឡូអានេះអរបើងាយទេបើងាយអាហ្នឹងយើងនិយាយពីការតស៊ូវណ្ណៈហើយតស៊ូក្នុងជីវិតចៅចិត្តតស៊ូហ៎អូនតាំងពីឪគាត់តាមពិតចៅចិត្តគាត់កំព្រាម៉ែដំបងឡើយមែនទេតែគាត់បានទៅរៀនគាត់មានប្រកាសនីយបត្រហើយគាត់ចេះជួសជុលទៀតដល់ពេលឪគាត់លាចាកលោកទៅកំព្រាមួយតង់ទៀតកំព្រាពីរតង់តែដល់ពេលក៏ធ្វើដំណើរកើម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 ទៅណាអើទៅបៃលិនទៅក៏ជួប sister ខុនណារីបានទេបានឌីលហ្មងអាហ្នឹងចូលវណ្ណៈអានេះប៉ុន្តែចុងក្រោយឌីលឌីលគុណនារីឌីលចុះឌីលឡើងកប្រឹងចុះកប្រឹងឡើងចុងក្រោយ ចាប់ស្នេហ៍ ចូលក្លេនឹងកុំឌីលប៉ុន្តែដែលគុណនារីអាចយកចៅចិត្តបានដោយសារចៅចិត្តជាមនុស្សតស៊ូមានចំណេះដឹងមានសមត្ថភាពអញ្ចឹងអានេះអភិវឌ្ឍសង្គមហ៎ប្រយ័ត្នភ្លេចអាហ្នឹងហ៎អូនដល់ពេលយើងថាងពេលនោះឯងបានមើលងាយហើយចុងក្រោយគុណរីបានយកចៅចិត្តធ្វើប្តីហើយអូនដល់ពេលហើយតែប៉ុណ្្នឹងបានត្រឹមនិទានរឿងហ្នឹងអូនថាណាអញ្ចឹងមានន័យថាយើងគ្រាន់តែប្រាប់ដែរថាដោយសារតែចៅចិត្តមានការតស៊ូបែបហ្នឹងហើយទៅធ្វើឲ្យគុណរីយកចៅចិត្តធ្វើជាប្តីទៅស្វាមីទៅភរិយាអូនយល់អីហ្នឹងឯអូនណាព្យាយាមសរសេរឲ្យបត់ទៅរកនេះអភិវឌ្ឍសង្គមនេះឬទៅរកប្រធាននេះអូនសរសេរចឹងបានអត់កិច្ចរួចពីប្រធានទេព្រោះសរសេរវិលចុះវិលឡើងចូលប្រធានវិលចុះវិលឡើងចូលប្រធានតែអូនសរសេរបលែងចោលបលែងចោលអត់បត់ទៅរកវិញមានន័យថាវាអត់មានចូលប្រធានណាហើយគំនិតយើងឧទាហរណ៍គំនិតយើងបកបាន16ឧទាហរណ៍គំនិតយើងសរសេរបាន16បន្ទាត់តែពិតមកដល់ក្នុងនេះក៏យើងមានគំនិតបន្ថែមដែរអូនតានេះអញ្ចឹងមុននឹងលើករឿងមួយដាក់គំនិតបន្តិចហើយក៏លើករឿងមួយហើយដាក់គំនិតបន្តិចដើម្បីឲ្យវាបត់ចូលមកប្រធាននេះវិញអានេះចាំមើលសាកមើលស្អែកភូមិតិរិឆានបន្តទៀតអូនយើងអានថាភូមិដេរិឆានមែនទេអក្សរតណាភូមិតិរិឆានអូនដោយសារតែខ្មែរយើងយើងទម្លាប់ឬថាធ្លាប់ជាប់ពាក្យពន់ជាមួយនឹងពាក្យយកពីសំស្ក្រឹតអីចឹងឧទាហរណ៍ថាមេដាបៃតាអញ្ចឹងណាអញ្ចឹងយើងអានឲ្យថាតទៅជាដសង្ឃដ្ឋានអញ្ចឹងឯងតែពាក្យណាដែលជាពាក្យខ្មែរសុទ្ធអាហ្នឹងយើងអានបែបខ្មែរមកដូចយើងពាក្យតម្លៃដូចតម្លៃនេះហងៃយើងអានថាម៉េចយើងអានតម្លៃតែពិតបើយើងអានតម្លៃល្អជាងបើយើងតប៉ុណ្ណានេះយើងនៅដំឡៃដំឡៃហើយនេះបល័យហ៎បល័យអត់បល័យដាក់អានេះអានេះបល័យដាក់បលាក់ដែរអានេះយើងពាក្យខ្មែរប្រនេះពាក្យខ្មែរខ្មែរសុទ្ធតែដូចមេដាបៃតាអានឹងវាពាក្យបល័យសំស្ក្រឹតហើយអញ្ចឹងយើងអាចអានមេតាបេតាក៏បានមេដាបៃតាក៏បានទៅតាមអ្វីដែលយើងធ្លាប់ហៅតែបើត្រូវមែនតើមេតាបេតាយើងប៉ុន្តែមិនជឿសាក់និយាយមកនេះគឺជាមេតាបេតារបស់ខ្ញុំដោយសារយើងទម្លាប់មេដាបៃតានាងខ្ញុំសូមជម្រាបជូនថាមេតាបេតារបស់ខ្ញុំគឺនៅខាងព្រីកាំងឧទាហរណ៍អញ្ចឹងឆ្គងអត់ឆ្គងអត់ដោយសារយើងធ្លាប់មេដាបៃតាអញ្ចឹងយើងធម្មតាដែរអានោះតែគ្រូចង់និយាយថាពាក្យណាពាក្យខ្មែរតយើងអានបែបតមកអត់មកឥឡូវតទៀតរឿងភូមិតិរិឆាននេះនិយាយអំពីការជិះជាន់ដែរប៉ុន្តែជិះជាន់ឲ្យមានការរើបំរាស់អូនពាក្យរើបំរាស់នេះគ្រូចង់ឲ្យពួកយើងទៅពិនិត្យហើយឆែកឡើងវិញទាំងអស់គ្នាគ្រូឆែកបោះទឹកចេញបោះក្រុមប្រឹក្សាជាតិអញ្ចឹងគេសរសេរបែបនេះយើងពីមុនយើងសរសេរបំរះសរសេរបែបនេះណាឥឡូវយើងទៅមើលពាក្យនេះយើងវាយពាក្យរើបំរាស់អូនយើងទៅមើលអាហ្នឹងណាព្រោះធម្មតាតែងសេចក្តីតែខុសគឺគេដកបន្ទុះហើយអាហ្នឹងជាបញ្ហាដែលយើងត្រូវផ្ចិតផ្ចង់មក ឥឡូវយើងបកមកនេះវិញបណ្ដោយមកគូក៏បន្ថែមនេះបន្តិចទេអញ្ចឹងរឿងនេះពីណាខ្លះរើបំរាស់តួល្បីល្បីជួនហើយនឹងនៅគាត់រើបានណាតែតាមពិតណាសម្រាប់បានសម្រាប់អីបានសម្រាប់ដល់អញ្ចឹងអានឹងបង្ហាញអំពីការរើបំរាស់ប៉ុន្តែកន្លែងមួយទៀតដល់ពេលគាត់ទៅតាមសម្រាប់គេដល់ណាដល់កំពង់ឆ្នាំងមែនទេត្រូវគេពាត់វាយវិញតែពិតរឿងហ្នឹងមិនរើបំរាស់បានទាំងស្រុងទេប៉ុន្តែយ៉ាងណាក៏ដោយក្នុងទីរឿងគេបានបង្ហាញថាតាមរយៈការរើបំរាស់របស់ពួកគាត់ធ្វើឲ្យបារាំងហ្នឹងវាបន្ធូរបន្ថយការជិះជាន់ប៉ុន្តែនេះតែបើសិនជាពួកគាត់នៅក្រាបថាដាក់ពន្ធទៅទាពន្ធទៅយកទៅថ្នោតខ្ញុំរួមបានទេអ្នកឯងក៏យកទៅគោក្បីតម្ៃសេះដាក់ពន្ធទៀតទៅងាប់ទាំងអស់គ្នាតែដល់ពេលគាត់រើបំរាស់គាត់ស្លាប់ដែរតាមពិតគាត់ស្លាប់ដែរប៉ុន្តែយ៉ាងណាក៏ដោយក្រោយមកបារាំងគឺមានការបន្ធូរបន្ថយដែរមួយទៀតគូលីកំណែនតស៊ូដើម្បីសិទ្ធិសេរីភាពតួអង្គឈ្មោះអីខ្លះដែលតស៊ូបន្តិចលឹមនូដូងអ្នកគ្រូគូរស់ម៉ឹងអ្នកគ្រូគូរស់តាមពិតគាត់ក៏ចូលរួមដែរណាគាត់ណាគាត់ចូលរួមដោយប្រយោលគាត់បង្ហាញពីភក្តីភាពបង្ហាញពីការលើកទឹកចិត្តអីចឹងទៅអញ្ចឹងសួរថាអ្នកទាំងអស់នោះសុខចិត្តចូលកងតបធ្វើសង្គ្រាមដើម្បីអីដើម្បីសិទ្ធិសេរីភាពនេះគូលីកំណែនអញ្ចឹងសួរថាដើម្បីសិទ្ធិសេរីភាពនេះយកមកធ្វើអីកាលណាមានសិទ្ធិសេរីភាពយើងរស់បានសុខហ៎បានសុខហើយកាលណាសុខនេះស្អីគេនេះបើសិនណាយើងអត់រស់នៅបានផងអភិវឌ្ឍកើតទេកើតទេអញ្ចឹងបើចូលមកប្រធានទៀតគ្រូបង្រៀនស្រុកស្រែដែលរឿងយើងថាតប៉ែជាងគេហ្នឹងអូនលើកមុនអូនណាឡើងគ្រូបង្រៀនស្រុកស្រែអូខេអគ្រូបង្រៀនស្រុកស្រែនេះយើងឃើញថាក្រៅពីការរើបំរាស់ក៏ផ្ដោតសំខាន់ទាក់ទងជាមួយនឹងអភិវឌ្ឍវិស័យអប់រំអូនឃើញគ្រូបង្រៀននេះតាំងប្រពន្ធគ្រូបង្រៀនណាជួយបង្រៀនគ្នាអាទាំងអស់ហ្នឹងហើយហៅថាអភិវឌ្ឍសង្គមអនុសាសន៍ដល់ម៉ោងហែងលឿនតិចផ្កាស្រពោននិយាយអំពីអបិយជំនឿជ្រុលអូនពីណាអបិយជំនឿអូយីនួនម៉ែវិធីវីអញ្ចឹងមកថាម៉ែវិធីវីយីនួនគាត់អបិយជំនឿមិននៅពេលដែលវិធីវីគាត់ស្គមកូនសែតដោយសារអីអូវិធីវីដោយសារផងមែនអូអាក្រក់ស្ដាប់គ្នាឡើងមានភក្តីភាពអូសែតដោយសារមនុស្សដែលខ្លួនស្រឡាញ់យេគោរពគាត់អូ my love សែតដោយសារ her love ដោយសារ her love his love ហ៎ស្អីណាទៅ his love អើយមិនខ្នងនឹងខានក្តៅ her love យ៉ា her love អូន her love គាត់សែតអញ្ចឹងវាទៅជាឈឺអត់បាយអត់ទឹកដល់ពេលឈឺ sister នួនគាត់ធ្វើម៉េចអូទៅគ្រូនៅភ្នំយើងមានទាំងអស់នៅភ្នំសំពៅស្រោចតាក់ហ៎ទៅលើស្រោចតាក់ហើយមានណាស្រោចតាក់ខាងងាអាគ្នាកំពុងតែឈឺសេតឡើងស្គមមុខឡើងកញ្ចប់ចប់ផតវិធីវីតប៉ឡើងផតទៅហើយផ្នែកឡើងហូងស្លក់គាត់អត់បាយផងអីផងរួចទៅដល់ពេលគាត់ឈឺអញ្ចឹងទៅជានួនហ្នឹងទៅជឿតាមយាយថោយាយអីនោះដើម្បីទៅរកគ្រូនៅភ្នំសំពឺមកស្រោចតាក់ហើយបើស្រោចតាក់ខែប្រាំងមិនអីអាស្រោចតាក់ខែអីខែល្ងាទៅគ្នាអូឡងចឹងអូដល់ពេលម៉ែធ្វើម៉េចម៉ែថាអូប្រខៀវកាច់រ៉ាក់ជន់អូទៅជាអញ្ចឹងដល់ពេលអញ្ចឹងគេរកគេអីចន់រ៉ាក់បាក់ពីងពីងបាក់ពីងពីងអូទៅយាយអេងម៉ែអេងមកអូនណាខ្លះមុខដូចម៉ែអេងមានទេខាងមកចូលគ្រូហ្នឹងម៉ែណាហាកូននឹងខូចអាគេចូលចឹងឯងចូលស្អីណាអត់ស្ដាប់ម៉ែឪអីណាណីយាយអេងហ្នឹងយល់មានទាំងអស់ជាមួយយាយអេងហ្នឹងក៏មានទៅរកគ្រូណាទេទៀតគ្រូអីនៅវត្តពោះក្នុងហ៎គ្រូអីលោកឪដែរនោះរកទោះទាយនោះទៅរកលោកតាហ្នឹងជួយទោះទាយមើលជំងឺនឹងដែរគាត់ថាតាបន្តិចជាហើយ ជាម៉ែដាច់ប៉ាត់អូជាម៉ែដាច់ប៉ាត់វាល្មមដាច់ប៉ាត់ឡើងចេះហ្នឹងយើងមើលឡើង3 4ហ្នឹងណាសមតែប៉ុន្តែរឿងមិញយើងនិយាយអត់តាមលំដាប់លំដោយណាប៉ុន្តែចង់និយាយថាសកម្មភាពទាំងអស់នេះកើតដោយសារអីហ៎អូដោយសារអបិយជំនឿជ្រុលហើយកូននោះសែតដោយសាររឿង her love អឺអន្តតែនិយាយរឿងផុសយើងស្នេហាទៅគេកាត់តដូចអន័យថាទៅកាត់តទៀតហ្នឹងអូកាន់បដដាហ៎អឺតិចគេហៅគ្រូចូលប៉ុស្តិ៍ទៀតហ៎អូនអញ្ចឹងអានេះអបិយជំនឿអញ្ចឹងរឿងហ្នឹងគេចង់បង្ហាញថាកាលណាអបិយជំនឿជ្រុលលទ្ធផលធ្វើម៉េចធ្វើឲ្យបាត់បងយើងមើលកូនតាមពិតកូនត្រូវជាសោះគ្នាសែតរឿងប្រុសរឿង her love សោះរឿងប្រុសយើងតិចតិចមកគេដឹង her love សោះគ្នាឡើងកតោនថោនណាក់ឡើងឈឺអញ្ចឹងអឺឡើងសប៉ូនអញ្ចឹងម៉ែនផ្កាសប៉ូនម៉ែនជឿហើយតាមពិតមិនត្រូវមកផ្កាសប៉ូនរឿងនឹងចង់ដាក់កន្លង់សប៉ូនទៀតអូនឯងមើលថាវិធាវីទៅរស់នៅក្នុងគំនាបរស់នៅក្នុងសង្គមបែបហ្នឹងហើយចុះបន្ធឿននេះអ្នកហ៊ានទៀតកំឡោះសង្ហាលយទៀតអតីតកូនអ្នកមានទៀតទៅខ្លាយទៅជាកន្លង់សប៉ូនដែរគេថាបងអាគេផ្ញើសម្បត្តិទៅសរសេរលេខកូដឆាតក្លឹង Hello baby ឆាតទៅថាឥឡូវនេះអីណៃសូតចូលទៅដឹងអូនហើយដឹងគាត់ថាម៉េចគាត់ថាម៉េចអឺយកគេទៅវាដូចថាកន្លង់នេះមិនដឹងថាកន្លង់អីតែពិតរឿងហ្នឹងពេលខ្លះអានក្តៅក្រហាយតាធម្មតាពេលដែលគេសែតណាគេអត់មានត្រូវការអីទេគេគ្រាន់ត្រូវការមិនមិនហើយអឺហើយហើយមិនได้និយាយប្រាប់គ្នាថាអីទេចាំមើលបងទៅនិយាយមួយម៉ាមីនួនមើលបើថាត្រូវតវ៉ាហើយនៅតែតវ៉ាមិនឈ្នះវាគួរតែខាងស្រីអស់ចិត្តណាស្លាប់ទាំងអស់ចិត្តណាប៉ុន្តែអានេះមានណាយកគេទៅយកគេទៅអូនយកគេទៅគេល្អហើយល្អបើល្អអញយកបាត់ហើយអូអានោះទៅធ្វើបាបកូនក្រមុំគេឡើងមានកូនទៀតហើយនៅយកគេទៅយកគេទៅហ៎ខឹងហ៎អូនចង់ទៅជួបគាត់អត់អូននិពន្ធប្រហែលជាគាត់ចង់បង្ហាញថាទីមួយសង្គមសម័យនោះគឺដូចថាស្រីៗគាត់គ្រប់ប្រពៃនេះយ៉ាងនឹងមែនទីពីរប្រហែលជាមានប្រុសខ្លះជាប្រុសប្រភេទប៊ុនធឿនមែនប្រហែលជាមានមនុស្សប្រុសអញ្ចឹងមែនមានអឺលក្ខណៈអញ្ចឹងអឺអនបងថ្ងៃហ្នឹងមិនបាច់លើកតម្លៃបរិសអាចកោអីទេអឺបង្ហើយហើយទៅថ្នាក់មិនបានអីលួងលោមថាអឺឥឡូវចាំទៅជួបម៉ែនួនសិនណាបើបានទៅជួបបន្តិចក៏ងាប់ទៅអស់ចិត្តដែរមានបានណាយកគេទៅយកគេទៅអាណាមិនក្តៅក្រហាយវាដល់ពេលអញ្ចឹងវិធីវីធ្វើម៉េចច្បាច់ច្មោះគាត់ស្រុកចិត្តទៅម្ដងទីឧទាហរណ៍ទៅច្បាច់ច្មោះម៉ែណាគាត់ឈឺដោយសារគាត់អត់បាយអូនស៊ីមិនចូលស្អីគេអូនតែឥឡូវយើងឈប់សើចយើងឈប់សើចតាប៉ុន្តែយើងចង់និយាយថាគាត់ស្លាប់ដោយសារអីវិធីវីហ្នឹងជ្រុលទេជ្រុលហើយមួយទៀតនេះលោភលន់ពីណាលោភលន់អូយានួនលោភលន់ណាពីដើមឡើយគ្រួសារស្មើគ្នាអត់មាននិយាយទាំងអស់នៅបញ្ហាដល់គ្រាន់តែគេខាតស្រូវខាតអង្គអស់លេងធ្លាក់ខ្លួនក្រ have បញ្ហាអូមានបញ្ហាវិញបណ្ដោយឡាយរាប់អាផ្ដាច់ពាក្យក៏ផ្ដាច់ពាក្យប្លុកចោលហ្មងបើថាវាចូលលក្ខណៈបែនវាមិនមែនអាននេះនេះបើចូលលក្ខណៈបែនបណ្ដោយអឺ report ភ័យចោលហើយអូអត់នេះមើលបើថាងដល់ពាក្យទៅខាងលោកចឹកប៊ុនថនទៅថាឥឡូវយើងដាច់ទៅគ្រួសារយើងមិនសមគ្នាក៏អត់ទៀតមែនទេតំណងមួយយាយថោយាយច័ន្ទណោះជាមួយយាយទាំងអស់ហ្នឹងសូមក្រុមគ្នាដើម្បីឲ្យណៃសូតមករៀបការជាមួយនឹងវិធីវីអត់ឃើញហើយដល់ពេលអញ្ចឹងប្លុកគ្រួសារប៊ុនធឿនចោលបាត់ដោយសារនឹងដោយសារលោក លោភលន់លទ្ធផលនៃការលោភលន់ចុងក្រោយបាត់បង់អូនវិធាវីតាមពិតកំសត់មែនណាចុងក្រោយសល់តែសម្បត្តិមួយសន្លឹកគត់អ្វីដែលសំខាន់សូមអង្វរប៊ុនធឿនកុំឲ្យខឹងម៉ែរបស់គាត់ទៀតហឹមអូនឯងខឹងខឹងវិធាវីហ៎ចូលហ៎អូនអូនមិនចូលអីមិនចូលទេគ្រូជឿថាប្រហែលជាអ្នកនិពន្ធចង់បង្ហាញថាវាមានរឿងអញ្ចឹងមែនណាដូចថាគ្នាវាកតញ្ញូប៉ុន្តែវិធាវីវាចូលលក្ខណៈកតញ្ញូហើយមិនកតញ្ញូទេលោកថាកតញ្ញូហើយគាត់អត់អត់ហ៊ាននិយាយអត់ហ៊ានសារភាពអីទាំងអស់រហូតដល់ចុងក្រោយគាត់កតញ្ញូមែនជាមួយម៉ែគាត់សុកចិត្តសុំសុំបនធឿនថាម៉េចចង់និយាយថាការដែលម៉ែគាត់ធ្វើអញ្ចឹងដោយសារអីដោយសារស្រឡាញ់ស្រឡាញ់កូនមិនស្រឡាញ់លោកគ្រូទេណាដោយសារម៉ែស្រឡាញ់កូនម្ដាយគ្រប់រូបចង់ឲ្យកូនមានបានអូនតាមពិតយាយយាយនួនណាគាត់មានគុណសម្បត្តិគាត់ដែរតាគឺការស្រឡាញ់នៅក្នុងនាមជាម្ដាយម៉ែឪណាដែលមិនចង់ឲ្យកូនមានបានប៉ុន្តែដោយសារគាត់អបិយជំនឿដោយសារលោភលន់ធ្វើម៉េចចាស់កម្រិលរហូតដល់ធ្វើឲ្យកូនហ្នឹងស្លាប់អញ្ចឹងសួរថារឿងហ្នឹងគេចង់ឲ្យធ្វើអញ្ចឹងហ៎គេអត់ចង់ឲ្យធ្វើអញ្ចឹងគេចង់ឲ្យកែលម្អអាហ្នឹងកាលណាកែលម្អអាហ្នឹងបានគេហៅថាអភិវឌ្ឍណែយ៉ាភ្លេចអានេះហេយ៉ាភ្លេចអានេះកុំឲ្យមកអបិយជំនឿអីអីចុះឡើងចុះឡើងចុះឡើងឡើងដូចគ្រូថាមិញនិយាយចោលអញ្ចឹងទៅទៅរកនិយាយអេនិយាយអីរួចហើយសរុបសេចក្តីមកអីសរុបសេចក្តីភ្លាមលោកម្ចាស់ថ្លៃហើយអត់សរុបភ្លាមទេអឺថាដោយសារការលោភលន់ទាំងអស់ហ្នឹងបានឲ្យស្លាប់ដូច្នេះរឿងនេះសបញ្ជាក់ចង់ឲ្យយើងកែប្រែកុំឲ្យយើងលោភលន់កុំឲ្យយើងមានអបិយជំនឿជ្រុលពេកនេះអ្វីដែលគេចង់បានគឺការអភិវឌ្ឍសង្គមអនតាមានចំនួនសួរអូនអូនទុកពេលឲ្យ5នាទីអូនសល់1នាទីអស់អស់សំណួរណាអូខេអូនអូនจะស្អែកមកសរសេរសម្ដីនេះណាគ្រូសង្ឃឹមថាអូនមិនបាច់ឈប់ឲ្យអូនបើអត់ភ្លៀងតែបើភ្លៀងនឹងគិតតាមនឹងដោយសារពួកយើងស្បត់ចាំខ្លាចផ្ទះបាញ់អូនថាអរគុណអូន Goodbye ស្អែកជួបគ្នាកន្លែងចាស់ ទើបមានខំរៀនទើបចេះចង់បានចំណេញកុំខ្ជិលឲ្យសោះចង់ឲ្យគេឃើញត្រូវឈរឲ្យខ្ពងប្រឹងសាងគេឈ្មោះឲ្យល្អប្រពៃគ្រូខ្មែររាជធីងក្បែរនាងជានិច្ចកុំភ្លេចប្រឹងរៀនទៅមានតម្លៃរៀនចេះជួយជាតិជួយញាតិប្រុសស្រីជីវិតមានន័យអនាគតល្អ